ប្រជាពលរដ្ឋខ្មែរអ៊ីស្លាមសរុបជាង 3,000 គ្រួសារក្នុងស្រុកកោះធំនិងស្រុកស្អាងនៃខេត្តកណ្ដាលទទួលបានអំណោយជាផ្លែលម៉ើប្រភេទអាចវើពីឯកឧត្តមចៅតុលអនុប្រធានក្រុមការងារថ្នាក់ជាតិចោះជួយស្រុកកោះធំនិងជានាយករងខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាតាមរយៈឯកឧត្តមហ៊ុនសែនមូហាម៉ាត់ហ្វារីតអនុប្រធានក្រុមការងារថ្នាក់ជាតិចោះជួយឃុំប្រែកថ្មីនិងជាទីប្រឹក្សាក្រសួងធម្មការនិងសាសនារួមជាមួយឯកឧត្តមស្លេសណាស៊ីទីប្រឹក្សាក្រសួងព័ត៌មាននាថ្ងៃទី13ខែធ្នូឆ្នាំ2021មានប្រសាសន៍សម្ដែងសម្ណាលក្នុងកម្មវិធីចែកផ្លែលម៉ើអាចវើស្ថិតនៅវិហារអ៊ីស្លាមអាល់ណាអ៊ីមក្នុងភូមិបារ៉ែនក្រោមឃុំស្វាយប្រទាលស្រុកស្អាងខេត្តកណ្ដាលឯកឧត្តមស្លេសណាស៊ីបានឲ្យដឹងថាដោយស្មារតីកិត្តគូសុខទុក្ខរបស់ប្រជាពលរដ្ឋនិងការស្រឡាញ់រាប់អានរបស់បងប្អូនមូស្លីមនៅសង្ហបុរីក្នុងនាមក្រុមហ៊ុនបរិការក្រុមសិង្ហបុរីចំពោះបងប្អូនមូស្លីមនៅកម្ពុជាក្នុងខណៈដែលពិភពលោកកំពុងជួបបញ្ហាប្រឈមនឹងជំងឺ COVID-19 នោះពួកគាត់ក៏បានផ្ដល់ជាអំណោយផ្លែលម៉ើប្រភេទអាចវើជូនឯកឧត្តមចៅតុលដើម្បីចែកជូនបងប្អូនមូស្លីមនៅកម្ពុជាតាមខេត្តក្រុងមួយចំនួនសរុប8តោនកន្លះហើយក៏បាននាំយកមកចែកជូនបងប្អូនគ្រប់គ្រួសារតែម្ដងក្នុងស្រុកកោះធំនិងស្រុកស្អាងឯកឧត្តមក៏បានថ្លែងអំណរគុណផងដែរដល់ម្ចាស់ជំនួយនិងរាជរដ្ឋាភិបាលដែលបានអនុគ្រោះពន្ធនិងសម្រួលលើការងារផ្សេងៗក្នុងការនាំចូលផ្លែលម៉ើនេះដោយឡែកឯកឧត្តមហ៊ុនសែនមូហាម៉ាត់ហ្វារីតទីប្រឹក្សាក្រសួងធម្មការនិងសាសនានិងជាអនុប្រធានក្រុមការងារចោះជួយខំប្រែកថ្មីនិងជាតំណាងឯកឧត្តមចៅតុលបានពំនាំប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខទៅកាន់បងប្អូនប្រជាពលរដ្ឋពីសំណាក់ឯកឧត្តមចៅតុលដែលឯកឧត្តមតែងតែគិតគូរនិងយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋនៅក្នុងសហគមន៍គ្រប់កលៈទេសៈឆ្លៀតក្នុងឱកាសនោះដែរឯកឧត្តមក៏បានរំលឹកបងប្អូនអំពីស្មារតីសហការគ្នាក្នុងការចូលរួមអភិវឌ្ឍសហគមន៍និងប្រទេសជាតិហើយឯកឧត្តមនិងក្រុមការងារនៅតែបន្តជួយតាមលទ្ធភាពជាក់ស្ដែងជាថ្មីម្ដងទៀតឯកឧត្តមក៏បានសម្ដែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជនទាំងអស់ពិសេសឯកឧត្តមចៅតុលផ្ទាល់ដែលជានិច្ចកាលគាំទ្រសកម្មភាពការងារអភិវឌ្ឍរបស់ក្រុមការងារទាំងអស់ដោយឡែកប្រជាពលរដ្ឋបានបង្ហាញអារម្មណ៍សប្បាយរីករាយចំពោះការចែកជូនអំណោយជាផ្លែលម៉ើនេះពេលនេះទៅដល់ពួកគាត់និងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមចៅតុលនិងក្រុមការងារដែលតែងតែគិតគូរនិងយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋនៅក្នុងសហគមន៍គួរជំរាបដែរថាផ្លែលម៉ើដែលចែកជូននេះពេលនេះគឺសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរអ៊ីស្លាមដែលមកពី6វិហារស្មើនឹង6ភូមិក្នុងស្រុកកោះធំនិង3វិហារស្មើនឹង3ភូមិក្នុងស្រុកស្អាងខេត្តកណ្ដាលដែលក្នុងមួយគ្រួសារទទួលបាន1គីឡូក្រាមហើយក្រុមការងារក្រុងនឹងចែកជូនពលរដ្ឋតាមខេត្តក្រុងមួយចំនួនជាបន្តបន្ទាប់ទៀតស្បែកសភ្លឺថ្លាជាងមុន10ដងជាមួយនឹងសុភារីស្ក្រាប់ម៉ាស្សាបញ្ចូលវីតាមីនខូឡាជែនរូបមន្តផ្ដាច់មុខពីប្រទេសជប៉ុនបបពិសោប្រើប្រាស់ផលិតផលជាតិគុណភាពលំដាប់អន្តរជាតិដំបងគេមាននៅ Nori Distribution ផ្ទះសំណាក់និងអាហារដ្ឋានភីសមានសេវាកម្មដូចជាផ្ទះសំណាក់បន្ទប់ VIP សម្រាប់ការប្រជុំផ្សេងៗនិងមានភោជនីយដ្ឋានដែលមានសេវាកម្មម្ហូបខ្មែរថៃនិងម្ហូបអារ៉ាប់